អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអញ្ញូអ្នកគាំទ្រសង្ស័យតារាកំប្លែងនៃតាក់ស៊ីនិងអតីតភរិយាអ្នកនាងភីមជាប់ស្នេហ៍ឡើងវិញចាថាតើរឿងនេះពិតដែរឬទេនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាថ្មីថ្មីនេះមានការចាប់អារម្មណ៍ពីសំណាក់មហាជនក្រោយពីបានឃើញតារាកំប្លែងនៃតាក់ស៊ី នឹងអ្នកនាងភីមជាភរិយាបានលេចមុខរួមគ្នានៅក្នុងកម្មវិធីទូរទស្សន៍មួយដោយមានការរៀបរាប់ពីប្រវត្តិស្នេហាដំបូងរបស់ពួកគេដែលធ្វើឲ្យមានការសង្ស័យថាអ្នកទាំងពីរកំពុងភ្ជាប់ទំនាក់ទំនងប្តីប្រពន្ធជាថ្មីម្ដងទៀតតារាកំប្លែងនៃតាក់ស៊ីនិងនាងភីមជាភរិយាបានបង្ហាញវត្តមានរួមគ្នានៅក្នុងកម្មវិធីទូរទស្សន៍ថ្មីរួមគ្នាជាមួយនឹងគូស្នេហ៍ដទៃដោយនៅក្នុងនោះអ្នកទាំងពីរ រួមគ្នាជាមួយនឹងគូស្នេហ៍ដទៃដោយនៅក្នុងនោះអ្នកទាំងពីរថែមទាំងរៀបរាប់ពីប្រវត្តិស្នេហាដំបូងយ៉ាងស្និទ្ធស្នាលស្ទើរមិនដឹងថាអ្នកទាំងពីរធ្លាប់បានលេងលះគ្នាឡើយការវល់ត្រឡប់ជាថ្មីរបស់តារាកំប្លែងទាំងពីរយ៉ាងល្អកល្អិនបែបនេះធ្វើឲ្យមានការសង្ស័យថាអ្នកតាក់ស៊ីនិងភរិយានាងភីមប្រហែលត្រូវគ្នាវិញក្រោយពីពួកគេស្ងាត់ដំណឹងមានស្នេហ៍ថ្មីរៀងខ្លួន ទោះជាយ៉ាងនេះក្តីទាំងតារាកំប្លែងនៃតាក់ស៊ីនិងនាងភីមសុទ្ធតែបានចរានចោលចំពោះរឿងនេះដូចគ្នាដោយពួកគេបាននិយាយថាមិនអាចត្រឡប់មកត្រូវគ្នាឡើងវិញទេតែពួកគេនៅតែស្រឡាញ់រាប់អានគ្នាដូចបងប្អូនហើយប្រសិនបើមានការចង់ឲ្យពួកគេសម្ដែងរួមគ្នាក៏ពួកគេអាចទទួលសម្ដែងបានដែរជាមួយគ្នានោះក៏មានការប្រលួយថា ពេលនេះនាងភីមក៏មានស្វាមីថ្មីហើយដែរនាយតាក់ស៊ីនិងនាងភីមបានរួមរស់នៅជាមួយគ្នាដោយមានកូនប្រុសម្នាក់ជាចំណងដែររៀបការតែអ្នកទាំងពីរត្រូវបានបែកបាក់គ្នាដោយសារតែនាយតាក់ស៊ីអស់និស្ស័យនិងបានសុំលាទៅសាងភ្នួរចាបន្តពីលេចវត្តមានពួកគាត់ទាំងពីរនាក់ឡើងសម្ដែងហាក់បីដូចជាស្និទ្ធស្នាលនិងនិយាយអំពីដំណើរដើមតង ការស្រឡាញ់គ្នាដំបូងបានធ្វើឲ្យមហាជនមួយចំនួនមានការសង្ស័យថានាងភីមនិងនាយតាក់ស៊ីត្រឡប់មកត្រូវរើគ្នាវិញក្រោយស្ងាត់ដំណឹងមានគូស្នេហ៍ថ្មីរៀងខ្លួនប៉ុន្តែយ៉ាងណាមិញពួកគាត់បានច្រានចោលនៅពាក្យពេចន៍ដែលបងប្អូនយើងបានមានការសង្ស័យនោះថាមិនអាចត្រឡប់រកគ្នាម្ដងទៀតនោះឡើយ ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា